សិស្សស្រីបងប្អូនអតិជនទាំងអស់គ្នាថ្ងៃនេះសកម្មភាពអ្វីសូមមកបង្ហាញនៅវិធីធ្វើម៉ាស់កណាត់វគ្គទី1ហើយនេះគឺជារូបរាងនៃម៉ាស់កណាត់ដែលយើងនឹងធ្វើបង្ហាញបងប្អូនហើយមុននឹងយើងត្រូវធ្វើម៉ាស់នេះឡើងបានគឺយើងត្រូវមានវត្ថុធាតុដើម3សម្រាប់គុំចូលគ្នាហើយវត្ថុធាតុដើមទី1នោះគឺនេះគឺជាកណាត់តេតារ៉ុងហើយទី2គឺសំឡៃអ៊ុតសំឡៃអ៊ុតនេះគឺយើងកាត់ពីផ្ទាំងសម្រាប់អ៊ុតជាប់ជាមួយនឹងផ្ទាំងក្រៅហើយផ្ទាំងក្នុងម៉ាស់ហើយទី3គឺខ្សែនេះខ្សែគឺយើងត្រូវកាត់ជាមួយឲ្យមានប្រវែងចំនួន14សង់ទីម៉ែត្រហើយយើងនឹងបញ្ចូលមួយចំហៀងកន្លះលេខយើងមានសន13ហើយមួយទៀតនេះយើងត្រូវមានពុំគឺមានពុំពិតពុំកាត់កណាត់ហើយនេះគឺយើងកាត់តែអតិតរងចំនួន4ផ្ទាំងសម្រាប់ធ្វើផ្ទាំងក្រៅពីផ្ទាំងហើយផ្ទាំងខាងក្នុងពីផ្ទាំងហើយនេះគឺជាសំឡៃអ៊ុតយើងកាត់ពីផ្ទាំងសម្រាប់អ៊ុតជាមួយនឹងកាត់ផ្ទាំងខាងក្រៅពីផ្ទាំងតោះពីយើងបានកាត់កណាត់ទាំងមុខហើយនឹងសំឡៃអ៊ុតហើយយើងត្រូវយកសំឡៃអ៊ុតហើយនឹងកណាត់នឹងមកអ៊ុតវាដើម្បីឲ្យជាប់ជាមួយនឹងទាំងក្រៅនេះយើងអ៊ុតទាំងពីរទាំងហើយដើម្បីជាប់ឲ្យវាឆ្អិនល្អដើម្បីអត់នឹងដើម្បីទី1ឲ្យម៉ាស់នឹងវាមានគុណភាពល្អហើយខាងមុខនឹងឲ្យវាមានមើលទៅរឹងមើលទៅរាងស្អាតតិចហើយបន្ទាប់ពីយើងអត់ហើយយើងត្រូវយកវាមកគុំចូលគ្នាហើយយើងយកពុំម៉ាស់ពិតនឹងយកមកគូលើផ្ទាំងដែលយើងអត់នឹងដើម្បីឲ្យយើងដេទៅឲ្យវាទំហំដែលយើងចង់បានប៉ុណ្ណាគឺចេញមកគឺប៉ុនទំហំដែលយើងត្រូវការហ្មង